មានរោគច្បាល់មួយអញ្ចឹងទេព្រោះបានឃើញនេះនោះកំពុងតែអង្គុយបាទកំពុងតែអង្គុយក្រោយពីអង្គុយមកព្រោះដូចថាមានអាចក្រៅមួយគេថាហាក់ដូចជាមានតែថានឹងអាចបាទនឹងអាចចាក់លេងរបស់បាទអញ្ចឹងលោកគ្រូក៏បានចូលមកស្រាប់ហ្នឹងទៅព្រោះក៏ចាប់ដើមយកកណ្ដៀវឲ្យគណៈគ្រូដើម្បីគ្រូចាប់ដើមព្រោះថារំលោភសាស្ត្រសម្ភារបានសម្រាប់ជាស្ថាបកក្រោយពីការសម្បត្តិបើតាមការសន្តាននឹងចម្លើយជនសង្ស័យបានឆ្លើយថានាងនោះគឺមានអារម្មណ៍ថាថាដូចជាមិនទាន់ស្លាប់បាទចំណែករំលោភសម្រាប់ជនរងគ្រោះកាលពីថ្ងៃ20ខែធ្នូនោះចង់លើកទៅជាជំនួយនឹងពីរដ្ឋបាលការក្នុងការស៊ើបអង្កេតយ៉ាងម៉េចដែរក្នុងពលិរដ្ឋឈានការចាត់ខ្លួនតិចទេសេវាវេប្រាក់ទូទាំងប្រទេស